ក្នុងលោកនេះមានមនុស្សជាច្រើនណាស់ដែលអាស្រ័យការរស់នៅក្រោមដំបូលសន្តិភាពពីចិត្តរបស់ជនសប្បុរសដែលមានឧបការៈគុណលើកស្ទួយយើងជួយដោយកម្លាំងកាយខ្លះជួយដោយកម្លាំងចិត្តខ្លះជួយដោយការនិយាយជួយដោយការប្រឹក្សាជួយដោយកិច្ចការពារជួយដោយការទនុបំរុងការជួយចេញពីទឹកចិត្តពិតពិតអ្នកដែលជួយមិនប្រាថ្នាអ្វីពីឃើញអ្នកដទៃដែលបានសុខនោះទេព្រោះអ្នកដែលឲ្យមិនត្រូវសង្ឃឹមផលពីអ្នកដែលយើងជួយឯអ្នកទទួលក៏មិនត្រូវភ្លេចគុណអ្នកដទៃដែលជួយយើងដែរដោយព្រះពុទ្ធជាម្ចាស់ទ្រង់ត្រាស់ថាបុគ្គលអង្គុយឬដេកសម្រាកក្រោមម្លប់ឈើណាមិនគួរកាច់មែកឈើនោះទេព្រោះថាអ្នកប្រទូសមិត្តជាមនុស្សអាក្រក់ធម្មតាបុគ្គលដែលជាអ្នកប្រាថ្នារកសេចក្តីសុខដល់ខ្លួនកាលបើអស់កម្លាំងធ្វើដំណើរក្នុងផ្លូវឆ្ងាយដោយត្រូវកម្ដៅនៃរស្មីព្រះអាទិត្យផងនោះតែងកត់រិះរោគពីកន្លែងសម្រាប់ពីការហត់នឿយក្នុងពេលមួយគ្រាការបើឃើញមលប់ឈឺណាអាស្រ័យមលប់ឈឺនោះអាចរក្សាការពារនៅកម្ដៅមិនឲ្យក្ដៅអង្គុយឬដេកយ៉ាងត្រជាក់ចិត្តរួចពេលមួយគ្រាផងដែរប៉ុន្តែបុគ្គលណាដេកឬអង្គុយនោះឈប់ក្រោមមលប់ឈឺណាបានទទួលសេចក្តីសុខក្នុងមលប់ឈឺនោះនៃនេះលោកពន្យល់ថាយើងមិនគួរកាច់មែកឬកោះរំលីងនៅឈើនោះទេព្រោះឈើនោះបានឲ្យផលប្រយោជន៍ជាមលប់ត្រជាក់ដល់យើងពេលដែលយើងជួបទុក្ខដល់ខ្លួនការលើកឡើងសេចក្តីនេះអាត្មាភាពចង់បង្ហាត់បង្ហាញឲ្យមនុស្សនិងមនុស្សចេះរក្សាសេចក្តីល្អឲ្យគ្នាទៅវិញទៅមកនេះជាន័យត្រង់ដែលលោកចង់ប្រៀបធៀបជាពាក្យប្រៀនប្រដៅលើបញ្ហាសម្រាប់សង្គមមនុស្សដែលរស់ក្នុងពេលបច្ចុប្បន្ននេះហើយមនុស្សខ្លះមិនស្គាល់គុណទោសតាំងតែសោះក្នុងពេលបច្ចុប្បន្ននេះសង្គមមនុស្សទាំងអស់គ្រប់រូបតែមានអ្នករក្សាការពារជួយទៅនុបបំរុងដោយជាពំរួយបើមិនច្រើនក៏តិចដែរប៉ុន្តែបុគ្គលមួយចំនួនពិតជាមានឧបការៈគុណចំពោះមនុស្សទូទៅឥតរើសមុខមានឪពុកម្ដាយព្រះមហាក្សត្រព្រមទាំងប្រមុខរាជរដ្ឋាភិបាលថ្នាក់ដឹកនាំគ្រប់ជំពូកមានមិត្តភក្តិម្នាក់ខ្លាចជាដើមដែលបានជួយឧបត្ថម្ភកម្ពីក្នុងគ្រាមានអាសន្នអន់ក្រដោយប្រការណាមួយបានជួយឲ្យប្រទេសមានសុខសន្តិភាពជាដើម